កំពុងទឹកស្ទឹងសែនកើនឡើងជាលំដាប់បង្កឲ្យមានការជន់លិចក្រុងជាបណ្ដាៗទៀតហើយនៅសល់តែកន្លះម៉ែត្រទៀតនឹងប្រកាសអាសន្នចុងក្រោយបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលក្រុងស្ទឹងសែនដែលកំពុងតែបង្កឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងនៅពេលដែលកំពុះទឹកបានកើនឡើងជាបន្តបន្ទាប់នៅក្នុងនោះផងដែរអ្វីដែលសំខាន់ ការកើនឡើងទឹកនេះដោយសារតែបញ្ហាចំនួនទឹកភ្លៀងគឺបានហូរមកពីខ្សែទឹកខាងលើនិងបង្កឲ្យមានការជន់លិចភូមិឋានរបស់ប្រជាពលរដ្ឋមួយចំនួនជាបណ្ដាបណ្ដាហើយនៅកន្លែងខ្លះទៀតក៏ត្រូវបានជម្លៀសចេញពីកន្លែងដែលលិចយកទៅរកទីទួលមានសុវត្ថិភាពយ៉ាងណាក៏ដោយក៏ស្នើសូមបងប្អូនប្រជាពលរដ្ឋមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសអ្នករស់នៅក្បែរ ទឹកទន្លេក៏ដូចជានៅតំបន់រងគ្រោះនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជឿសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតខេត្តកំពង់ធំដោយមានការតាមដានអំពីស្ថានភាពទឹកចំនួនស្ទឹងសែនតាមស្ថានីយ៍វ៉ាក់កម្ពុជាទឹកស្ទឹងសែនចំនួន 3 កន្លែងតាមរយៈ10ថ្ងៃកន្លងមកគឺចាប់ពីថ្ងៃទី 25 ខែកញ្ញាដល់ថ្ងៃទី 4 ខែតុលា ឆ្នាំ 2022 នេះពិនិត្យឃើញថាកម្ពស់ទឹកស្ទឹងសែនបានកើនឡើងជាលំដាប់នៅស្ថានីយ៍ទំនប់រក្សាទឹកកើនកម្ពស់រហូតដល់ 0.82 ម៉ែត្រ នៅស្ថានីយ៍ស្រុកសណ្ដាននិងទឹកកើនឡើងដល់ 0.62 ម៉ែត្រ និងនៅស្ថានីយ៍កំពង់ធំទឹកកើនឡើងរហូតដល់ 0.50 ម៉ែត្រ ហើយស្ថានភាពទឹកចំនួនស្ទឹងសែននៅតែបន្តកើនឡើងជាបន្តបន្តទៀតនឹងជាក់ស្ដែងនៅក្នុងថ្ងៃទី 4 ខែតុលាឆ្នាំ 2022 វេលាម៉ោង 12 ថ្ងៃត្រង់នេះកម្ពស់ទឹកស្ថានីយ៍វ៉ាក់កម្ពស់ទឹកស្ទឹងសែនខេត្តកំពង់ធំកើនឡើងដល់ 14 ម៉ែត្រហើយដែលជាកម្ពស់ប្រកាសអាសន្នបង្កឲ្យមានការព្រួយបារម្ភហើយត្រូវតែប្រុងប្រយ័ត្ននៅក្នុងកម្រិតខ្ពស់ផងដែរ បើយើងទៅតាមការចោះត្រួតពិនិត្យអំពីស្ថានភាពទឹកចំនួននៅក្នុងក្រុងស្ទឹងសែននេតិរួមខេត្តកំពង់ធំយើងឃើញថាផ្លូវគ្រួសក្រហមផ្លូវក្រៅក្រសួងមួយចំនួននៅឯជ័យក្រុងនិងទឹកចំនួនបានជន់លិចនៅកំណាត់ផ្លូវខ្លះៗហើយហើយទឹកនឹងក៏ចាប់ផ្ដើមហូរចូលនៅក្នុងក្រុងបណ្ដាបណ្ដា តាមលូស្ពាននឹងកាត់ផ្លូវដែលស្ថានភាពបែបនេះនឹងធ្វើឲ្យជន់លិចបន្តបន្តទៀតផងដែរដោយឡែកបែបនេះមន្ត្រីធនធានទឹកនិងអូតូនិយមនៅខេត្តកំពង់ធំលោកក៏បានប្រកាសនៅក្នុងលិខិតឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់នៅកម្ពស់ទឹកនៅក្នុងស្ទឹងសែនកំពង់ធំ គឺ14ម៉ែត្របើសិនបើមុននឹងចាញ់លិខិតប្រកាសអាសន្នជាចុងក្រោយនៅពេលដែលកម្ពស់ទឹកស្ថានភាពកម្ពស់ទឹកស្ទឹងសែនកំពង់ធំឡើងដល់ទៅដល់14ម៉ែត្រគ្បៀ30នោះអញ្ចឹងមានន័យថានៅពេលដែលទឹកស្ទឹងសែនឡើងដល់14ម៉ែត្រ3ទឹកនោះនឹងមានការប្រកាសអាសន្នតែម្ដង ដូច្នេះបងប្អូនមេត្តាប្រុងប្រយ័ត្នព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា